បាទសួស្តីមេមេហ្នឹងហើយថ្ងៃនេះមេមេយើងក្បែរក្បែរផ្ទះហ្នឹងគាត់ដឹកដីនៅចិត្តចិត្តផ្ទះយើងហ្នឹងគាត់ដឹកដៃគ្នាមកគូមកហ្មងបងប្អូនហើយមេធំគាត់ដូរមកគូកងក្រោយ1000 Air 20ហើយមេខាងនេះគាត់ដូរកង់មុខ285 70 19កន្លះហ្នឹងហើយសំសំទៅមេមេអើយខែភ្លៀងមិនសូវមានការងារទេការងារមានមួយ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 គ្រាន់ចំឆ្នាំងហើយ កង់ក្រោយក៏ដាក់ហើយហើយហើយកង់មុខក៏រៀបចំដាក់បញ្ចូលទៅដែរហ្នឹងហើយហើយហើយបាទហើយអរគុណមេមេហើយដែលមេមេមកជួយគ្រប់គ្រងរហូតចឹងនិយាយថាមួយប្រចាំមិនដែលទៅណាទេទោះបីជាងអត់នៅក៏ចាំជាងមកវិញដែរបាទអរគុណមេមេខ្លាំងមែនតើដែលជួយគ្រប់គ្រងណាហើយបាទហើយគាត់ចេញទៅហើយហ្នឹងហើយអរគុណមេអរគុណហើយញ៉ែងអរគ្នាមេមេ bye bye.